សួស្តីអ្នកទាំងអស់គ្នាក្រុមហ៊ុន Sony បានបង្ហាញនូវយន្តហោះ drone Airpeak សម្រាប់ថតខ្សែភាពយន្តជាលើកដំបូងត្រឹមរយៈពេល2ខែបន្ទាប់ពីធ្វើសេចក្តីប្រកាសរបស់ Airpeak ក្នុងសារព័ត៌មានមួយឥឡូវនេះក្រុមហ៊ុន Sony បានបង្ហាញនូវ drone ស៊េរីថ្មីនៅក្នុងពិព័រណ៍ CES នៃឆ្នាំ2021ជាផ្លូវការរបស់ខ្លួនផងដែរ Airpeak គាំទ្រកាមេរ៉ា Sony Alpha ក៏ដូចជាបំពាក់នូវ AI សម្រាប់រក្សាលំនឹងស្ថិរភាពរូបភាពក្នុងអំឡុងពេលថតផងដែរកាមេរ៉ា drone ថ្មីរបស់ Sony នេះបានរចនាឡើងសម្រាប់អ្នកដែលចូលចិត្តថតរូបបែប adventure បើយោងតាមនាយកប្រតិបត្តិការក្រុមហ៊ុនផងដែរវាមានស្លាបចំនួន4ដែលបញ្ជាចំនួន2និងរចនាយ៉ាងស្រស់ស្អាតនិងងាយស្រួលក្នុងការបញ្ជាផងដែរដ្រូនថ្មីរបស់ក្រុមហ៊ុន Sony អាចនឹងចេញនៅដើមឆ្នាំ2021ក៏ប៉ុន្តែតម្លៃគេមិនទាន់បញ្ជាក់នៅឡើយទេហើយវាមានការប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនមួយចំនួនដែលជាទម្រង់ដ្រូនសម្រាប់ថតខ្សែភាពយន្តដូចគ្នាលើសពីនេះទៀតក្រុមហ៊ុន Sony បានចែករំលែកវីដេអូរបស់ Airpeak ដែលធ្វើការថតតេស្តនៅលើផ្លូវនោះបង្ហាញថាដ្រូននោះជាដ្រូនរបស់ក្រុមហ៊ុន Sony ដែលអាចចាប់រូបថតនៅជុំវិញទិសផងដែរពីដ្រូនទៅកាន់កាមេរ៉ាពីដ្រូនទៅកាន់ឡានអគ្គិសនីផងដែរពីខ្ញុំបាទឌីម៉ង់ពី CFU Sport League Cambodia។